Hello Hello សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំបានម្ដងទៀតហើយខ្ញុំមានគេតគីសាក្រាស៊ីគីហើយថ្ងៃនេះដែរខ្ញុំសូមបន្តសាច់រឿងអឺបន្តសាច់រឿងស្នេហ៍ងប់ងល់របស់យើងភាគទី8ភាគទី9ទៀតហើយហើយថ្ងៃនេះខ្ញុំសូមសម្រាប់ពីភាគហ្នឹងចូលគ្នាប៉ុន្តែខ្ញុំសូមប្រាប់ពីភាគពីភាគម្ដងណាម្ដងមួយភាគម្ដងមួយភាគខ្ញុំសូមសម្រាប់ពីភាគប៉ុន្តែថ្ងៃបន្ទាប់ទៀតអាចនឹងសម្រាប់ម្ដងមួយភាគម្ដងមួយភាគទៀតដោយសារអត់មានខ្ញុំសម្រាប់ច្រើនជាងវីដេអូអញ្ចឹងភាគនេះប្រហែលវារៀងតិចដែរដោយសារភាគមួយភាគវារៀងខ្លីតែបូកចូលគ្នាពីរភាគអញ្ចឹងវារៀងយូរបន្តិចហើយមានសូមអ្នកគ្នាមកចូលទៅណាកុំភ្លេចចុចសញ្ញាកណ្ដឹងឲ្យមាននិងកុំភ្លេចឲ្យមេដាមាននិងកុំភ្លេចខមមិនការលម្អមានបើសិនជាអត់មានថ្ងៃខ្លះខ្លះអត់ច្បាស់ឬក៏បកប្រែខ្លះខ្លះខុសអីចឹងណាឥឡូវកុំឲ្យខាត់ពីខ្ញុំចេះទៅកាន់សេចក្ដីរបស់យើងតែម្ដងទៅយកបានដល់សេចក្ដីមកយើងឃើញនៅកផ្លូវរបស់មិនស្រីមិញហ្នឹងហើយដែលគាត់ជាប្រពន្ធរបស់លោកចិនដែលគាត់មានឈ្មោះថាអ្នកនាងចិនគេហៅគាត់ថាអ្នកនាងចិនដែលឈ្មោះរបស់គាត់ខ្ញុំមិនដឹងនៅហ្នឹងគឺថាអ្នកនាងចិនហ្នឹងក៏បាននិយាយថាឯងពិតជាពិតជាចំចំមែនមកទីនេះដោយមិនព្រមប្រាប់យើងមួយម៉ាត់សោះតង់តង់ឯងគឺតង់តង់មែនទេតង់តង់គេក៏បានងក់ក្បាលហើយព្រមតែនិយាយថាបាទគេក៏បានកលែកភ្នែកទៅមើលពុករបស់គេដែលឲ្យសញ្ញាថាឲ្យជួយផងហើយពេលហ្នឹងគឺថាប៉ាម៉ាគេបាននិយាយថាអ្នកស្រីចិនដែលប្រាប់ឈ្មោះចឹងទៅហើយអឺតង់តង់ក៏បាននិយាយថាសួស្តីអ្នកស្រីចិនហេតុអីក៏ឯងបង្រៀនឲ្យតង់តង់ហៅយើងថាអ្នកស្រីចឹងតង់តង់ឯងអាចហៅខ្ញុំថាមីងបានអូននឹងហើយដែលជាអ្នកបង្រៀនក្មេងឲ្យហៅខុសរបៀបឲ្យគ្នាវង្វេងវង្វាន់ពីទំនាក់ទំនងគ្រួសារអស់តង់តង់កុំខ្វល់ពីពួកគេអីឯងអាចហៅខ្ញុំថាម៉េចក៏បានដែរតង់តង់គេលើអញ្ចឹងគេក៏ងក់ក្បាលមានអ្នកបម្រើម្នាក់នឹងមកនិយាយថាលោកម្ចាស់អាហារពេលល្ងាចគឺត្រៀមរួចរាល់អស់ហើយយើងដឹងហើយដល់ពេលល្ងាចគឺថាណាអឺឆាប់ញ៉ាំទៅពេលនេះគឺថាតង់សុងគាត់ចិត្តសាច់រៀងឆ្កងឆ្កងដោយសារគាត់អត់ចេះប្រើសពហ្នឹងគាត់បានកើតក្នុងចិត្តថាកាំបិតហ្នឹងសមនេះពិតជាពិបាកប្រើមែនហើយគាត់ក៏កាត់សាច់ចេញមួយដុំធ្វើឲ្យខ្ទាតឬសុទ្ធតែផើសធ្វើឲ្យលោកប្រុសចឹងនៅទីនោះគាត់មានអារម្មណ៍ថាដូចជាពិបាកមើលភ្នែកណាស់គាត់បាននិយាយថាឲ្យក្មេងម្នាក់ហ្នឹងថាតើក្មេងម្នាក់នេះបានចូលរៀនអត់ពេលនេះគេរៀនថ្នាក់មន្តីធំយ៉ាងនេះហើយហេតុអីក៏នៅមិនចេះញ៉ាំអីឲ្យមានរបៀបរៀបរយអញ្ចឹងសោះហើយបន្ទាប់មកម្នាក់ៗក៏ញ៉ាំរៀងស្ងៀមស្ងាត់មាត់បន្តិចពេលហ្នឹងគឺថាតង់តង់គាត់រៀងអន់ចិត្តហើយគាត់ក៏អន់មុខចុះតាមបើគេឃើញគាត់អញ្ចឹងហើយគាត់ឃើញអញ្ចឹងគាត់ក៏ក្តាប់ដៃគេបាននិយាយថាមួយរយៈនេះខ្ញុំរវល់ពេកដូច្នេះហើយខ្ញុំក៏មិនសូវមានពេលមកបង្រៀនគេដែរគេបាននិយាយថាតើឆាប់ញ៉ាំទៅគាត់ក៏ឃើញតង់តង់យំគាត់ក៏បានហុចក្រដាសឲ្យគេទៅជូតទឹកភ្នែកតង់តង់ក៏បានស្រក់ទឹកភ្នែកលើក្រដាសហ្នឹងគាត់បាននិយាយថាប៉ាប៉ាអូនអត់បានយំទេប៉ុន្តែខ្លួនឯងថាបានយំប៉ុន្តែសំឡេងវិញហឹកហឹកហើយតែថាបានយំទៀតប៉ាគេឃើញកូនគេយំក៏លើកដៃញងអាយក្បាលកូនគេហើយតង់តង់គេក៏បានយកកណាត់ជូតច្រមុះរបស់គេដល់ញើសសបាចេញអ្នកស្រីចិនគាត់ឃើញដូច្នេះគាត់ឃើញថាតង់តង់ពិតជាខ្ជូតមែនហើយក៏ជាក្មេងឆ្លាតដែរហើយប៉ារបស់គេក៏បានទិញសាច់កូនរបស់គេយកមកហាន់ឲ្យគាត់គឺហាន់ឲ្យកូនរបស់គាត់ញ៉ាំឲ្យស្រួលញ៉ាំពេលហាន់រួចគាត់ក៏បានហុចឲ្យតង់តង់ព្រមទាំងនិយាយថាណែញ៉ាំអានេះទៅគឺថាទឹកនឹងហាន់រួចជាស្រេចធ្វើឲ្យតង់តង់មានអារម្មណ៍ថាសប្បាយចិត្តគេក៏បានលើកសាច់យកមួយដុំមកញ៉ាំគេក៏សង្កេតឃើញថាប៉ារបស់គេក៏បានផឹកទឹកស្រាក្រហមដែលមានពណ៌ក្រហមដូចជាផ្លែឈើរីគេក៏បានសួរប៉ាប៉ារបស់គេថាប៉ាប៉ាតើស្រាក្រហមរបស់ប៉ាប៉ាមានរសជាតិដូចជាទឹកផ្លែដែលអូនផឹកអត់ធ្វើឲ្យប៉ាប៉ារបស់គេក៏នៅស្ងៀមបន្តិចគាត់ក៏សម័យទៅដល់វៃវៃរសជាតិស្រាក្រហមគឺយើងកាត់មកកន្លែងវៃវៃដែលកំពុងព្យួរសរោមបន្ទាប់ពីបានព្យួរសរោមហើយសីតុណ្ហភាពរបស់គេគួរណាស់តែចុះថយដល់ពេលនោះចាំវាស់កម្ដៅគេសាជាថ្មី គាត់សម័យទៅដល់ពេលថាថ្ងៃឡើងទៅតែមានហើយមានអានអត់ចង់ចេញចឹង sorry ផងអត់មានសម្អាប់សម័យថ្ងៃឡើងទៅដែតជាមួយគូសកលហើយយប់ឡើងក៏មកជួបជាមួយប្រុសទៀតហើយគាត់ក៏សម័យទៅដល់ពេលដែលគាត់បានគិតថាពេលហ្នឹងគឺថាអ្វីៗក៏បាននិយាយថាសូមសូមលោកកុំប៉ះវាអីតែគាត់ស្ដាប់តែគាត់ខំគាត់បាននិយាយថាឆាប់លើកចង្កេះរបស់ឯងភ្លាមទៅឲ្យឲ្យខ្ញុំមកតើឯងឈ្មោះអីហាឆិនឈិនធីងវៃលៀនជូលៀនជូក៏មានជាការភ្ញាក់ហើយលោកប៉ារបស់គាត់បាននិយាយថាពេលអាហារពេលល្ងាចរួចឯងមកជួបយើងនៅបន្ទប់សិក្សាមកបាទគាត់ក៏បានតម្លាក់ត្រាក្រហមចោះគាត់ក៏បានគិតក្នុងចិត្តទៀតហើយមិនដឹងថាគេម្នាក់នោះយ៉ាងម៉េចទៅហើយទេហ្នឹងហើយអ្នកគ្នាសាច់រឿងភាគទី8របស់យើងក៏ចុចត្រឹមហ្នឹងឥឡូវហ្នឹងយើងចូលទៅកាន់ភាគទី9របស់យើងតែម្ដងទៅកាត់មកដល់ពេលបង្អែមលាងមាត់ដែលដាក់នៅលើតុនៅចិត្តរបស់តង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 ់មកនិយាយថាតើពេលណាទៅអាចទៅផ្ទះវិញបានហូប៉ាប៉ាទៅនិយាយរឿងការងារយូរដល់ហើយនេះតង់តង់អូយអូនចង់ទៅផ្ទះបាទអ្នកស្រីចិនប្រាប់ហើយថាកុំហៅខ្ញុំថាអ្នកស្រីចិនតើមកទៅខ្ញុំចាស់ដល់ថ្នាក់ហ្នឹងហ៎ចិនចេះច្រឡំចិនចិនឈ្មោះហើយឈ្មោះអ្នកស្រីចិនយូរយូរទៅច្រឡំហៅតង់តង់ចិនចិនអត់មាន sorry ចាតង់តង់ក៏បានកវីក្បាលរួចគាត់និយាយថាអ្នកមានគឺស្អាតដូចជាបងស្រីម្នាក់យ៉ាងចឹងធ្វើឲ្យអ្នកស្រីហ្នឹងក៏បាននិយាយថាទាំងក្តិចតពគេថាគួរឲ្យស្រឡាញ់ណាស់ហើយពេលនោះគឺថាតង់តង់ក៏បានសួរទៅកាន់អ្នកស្រីចិនហ្នឹងថាអ្នកមីងនៅឯផ្ទះនោះគាត់និយាយថាមានតែស្ត្រីដែលមានកូនទេទើបអាចហៅថាមីងបានតើអ្នកមីងមានកូនអត់លោកចិនអោចង់ឲ្យខ្ញុំមានកូនណាស់ប៉ុន្តែគាត់ក៏ត្រូវដែរថាគុណភាពទឹកកាមរបស់គាត់វាយ៉ាងម៉េចហាហាណាហើយចោះបដូរប្រធានបទនិយាយអញ្ចឹងហាតើអាហារពេលល្ងាចឆ្ងាញ់អត់គឺឆ្ងាញ់ខ្លាំងណាស់ថ្ងៃក្រោយបើឯងចង់មកញ៉ាំអាហារពេលល្ងាចនៅទីនេះឯងឲ្យទៅកងឡានជូនឯងបានព្រោះថាណាមួយប៉ារបស់ក៏ប៉ារបស់ក៏សម្រាប់ខុសទៀតអ្នកគ្នាទៅព្រោះថាប៉ារបស់ឯងក៏រៀងរបរច្រើនដែរហាហ្នឹងនិយាយដល់ត្រឹមនេះតង់តង់គេក៏បានអន់មុខចោះរួចគេនិយាយថាបាទពេលតង់តង់ពេលអ្នកស្រីចិនក៏បាននិយាយថាតើឯងខ្លាចលោកចិនមែនទេកុំព្រួយអីធ្វើត្បិតបើគាត់មានចរិតការឆេះឆាវនិងមុខស្អុយមែនក៏ប៉ុន្តែគាត់ដូចជាលោកប៉ារបស់ឯងយ៉ាងចឹងគឺគាត់មិនមែនជាមនុស្សអាក្រក់អីទេណាមួយយើងបើឯងមកមែនក៏មិនប្រកាសថាឯងនឹងបានជួបគាត់ដូច្នេះឯងកុំភ្លេចអីពួកគាត់គឺមិនដូចគ្នាទេមិនដូចគ្នាសូម្បីតែបន្តិចថ្វីត្បិតប៉ាប៉ាតែងតែមានមុខស្មើពិតមែនក៏ប៉ុន្តែគាត់អត់តឹងតែងពេកឬក៏កាចពេកទេគាត់ថ្នាក់ថ្នមខ្ញុំណាស់លើនេះកម្មម្ដងពេលដែលពួកគេជិះត្រឡប់ទៅផ្ទះវិញហើយគឺយើងឃើញថាតង់តង់គឺគេកេងលើប៉ារបស់គេតែម្ដងប៉ារបស់គេឃើញកូនចឹងហើយក៏បែកកូនគេចូលទៅក្នុងបន្ទប់ហើយក៏បានដណ្ដប់ភួយកូនរបស់គេដែរប៉ាប៉ារបស់គេក៏បានលួចញញឹមនៅពេលដែលឃើញកូនសប្បាយចិត្តគាត់ក៏បានធ្វើសរសៃភ្នែកដ៏ទន់ភ្លន់សម្លឹងមើលទៅកូនប្រុសរបស់គាត់ហើយក៏លើកសម្លេងសារលោកមកទីងគាត់ក៏ឆាចមកភ្លាមភ្លាមពេលហ្នឹងគឺថាមានលេងសម្លេងចាឡានមួយបានចតនៅក្បែរនោះម្នាក់នោះហើយគឺជាពួកឯងប្រាប់ឲ្យយើងហើយអ្នកបម្រើរបស់គាត់បានសួរថាលោកលៀនហេតុអីក៏លោកមកទីនេះតើគេ នៅឯណា នៅជាន់ទីពីរ នៅក្នុងឯកសារតេស្តានោះគឺបញ្ជាក់ថាអត់មានបញ្ហាអីធំដុំទេ គឺគ្រាន់តែកម្រិតអរម៉ូនរបស់គេកើនឡើងហួសកម្រិតស្តង់ដារតែប៉ុណ្ណឹង ក៏ប៉ុន្តែពួកយើងរកមិនដឹងថាអ្វីជាមូលហេតុដែលបង្កឲ្យអរម៉ូនកើនឡើងហួសកម្រិតទេ ឬមួយក៏វាកើនឡើងដោយសារតែថ្នាំញៀនទេដឹង គឺមិនមានរឿងបែបហ្នឹងនៅក្នុងការប្រកួតពិនិត្យឡើយ ពួកយើងបានធ្វើតេស្តមើលរួចអស់ហើយ តើលោកច្បាស់ទេថាលោកឆិនបានផឹកស្រា? យ៉ាងម៉េច តើមានរឿងអី? អត់ទេលោកលៀន គ្រាន់តែថារបាយការណ៍ធ្វើតេស្តឈាមបានបង្ហាញថាជាតិអាល់កុលក្នុងឈាមរបស់លោកឆិនគឺសូន្យ ដូច្នេះបញ្ជាក់ថាលោកឆិនក៏អត់បានផឹកស្រាទេ កម្ដៅរបស់លោកឆិននៅតែមិនទាន់ថយចុះនៅឡើយ មុនពេលដែលលោកមកដល់គ្រូពេទ្យបាននិយាយថាលោកឆិនត្រូវតែស្ថិតនៅក្រោមការត្រួតពិនិត្យរហូតដល់ពេលកណ្ដាលយប់ ប្រសិនបើថ្ងៃស្អែកឡើងកម្ដៅខ្លួនរបស់គេនៅតែមិនថយចុះទៀតនោះ អញ្ចឹងពួកយើងត្រូវតែបញ្ជូនគេទៅមន្ទីរពេទ្យជាបន្ទាន់ អឺ ក៏ក្បាលសំណទៅកាន់មុខរបស់គេ ឯងត្រឡប់ទៅវិញសិនទៅ បាទ គេក៏បានបិទទ្វារ ឈប់ធ្វើពុតទៀតទៅ កូនស្រីរបស់យើងក៏បានបើកភ្នែកឡើងមកហ្នឹងហើយអ្នកទាំងអស់គ្នាសាច់រឿងភាគទី9របស់យើងចាប់ដល់ត្រឹមហ្នឹងហើយយើងរកចាំទស្សនាភាគ10ភាគ11បន្តទៀតនៅវីដេអូក្រោយឥឡូវនេះវីដេអូរបស់មីមានតែប៉ុណ្្នឹងទេបាយបាយ។